សូមស្វាគមន៍មកកាន់ Cambodia Plus New ករណីឆេះផ្ទះបុរីល្វែងនៅរតនគិរីប៉ើងទាសំណង200000ដុល្លារអាមេរិកម្ចាស់ផ្ទះបើកលុតទំនេញបុរីល្វែងដែលភ្លើងឆេះបំផ្លាញខូចខាតទ្រព្យសម្បត្តិសរុបជិត200000ដុល្លារនោះពួកគាត់បានដាក់ពាក្យប្តឹងទៅសមត្ថកិច្ចក្រុងបានឡុងឲ្យជួយរកយុត្តិធម៌នឹងទាសំណង200000ដុល្លារអាមេរិក លោកខៀងហួរម្ចាស់ហាងលក់សំបកកង់ឡាននិងលក់កាហ្វេបានបញ្ជាក់ថាផ្លូវបានជែកបំផ្លាញហាងរបស់គាត់អស់3លាវិញគឺខាងក្រមធ្វើពីថ្មខាងលើធ្វើអំពៅឈើដំបល់សាំងសៃទំហំប្រហែល14ម៉ែត្រគុណ12ម៉ែត្រគឺខូចខាតទាំងស្រុងក្នុងនោះរួមមានសំបកកង់ឡានចំនួន672គ្រាប់ម៉ាស៊ីនភ្លើង2គ្រឿងម៉ាស៊ីនដោះកង់ឡានចំនួន1គ្រឿងម៉ាស៊ីនបូមខ្សាច់ចំនួន1ម៉ាស៊ីនកិនកាហ្វេចំនួន1និងយ៉ាន់ឡាន1ចំនួនទៀតសរុបជាប្រាក់ជាង100,000ដុល្លារ រីឯលោកឡាច័ន្ទសវ៉ាត់ម្ចាស់ហាងគុយទាវដែលផ្្លឹងឆេះអស់ដែលនោះបានปรับឲ្យដឹងដិតថាហាងគុយទាវរបស់គាត់មានទំហំ6ម៉ែត្រគុណ12ម៉ែត្រដែលនៅជាប់គ្នានោះក៏ត្រូវឆេះខូចខាតនិងសំភារៈប្រាប់ប្រេះទាំងស្រុងដែរសរុបជាតឹកប្រាក់ប្រហែលជាង6,000ដុល្លារម្ចាស់ហាងទាំងពីរបានបញ្ជាក់ថាករណីភ្លើងឆេះហាងលក់ដូរបំផ្លាញទ្រព្យសម្បត្តិពួកគាត់នោះគេមានការសង្ស័យថាឆេះចាញ់ពីរោងសប្បកម្មកែច្នៃឈ្មោះមួយកន្លែង នៅជាប់ខាងក្រៅអង្គរបស់ពួកគាត់ដែលមានមជ្ឈមតិតាំងជាប្រធានរដ្ឋនគារខេត្តរតនគិរីឈ្មោះកេនចន្ទធីប៉ុន្តែលោកកេនចន្ទធីប្រធានរដ្ឋនគារខេត្តរតនគិរីបានបដិសេធមិនទទួលខុសត្រូវទេទៅបកដាល់ពេលនេះមជ្ឈមផ្ទះដែលរងគ្រោះទាំងពីរបានសម្្រាច់ដាក់ពីព្តឹងទៅអធិការនគរបាលក្រុងបានឡុងអោជួយរកយុត្តិធម៌នឹងទាសំនងដូចខាងលើ กรม الملك ภาคកាពីម៉ងជើងពីយុបរំលងអន្តរាត្រឈានចូលថ្ងៃទី24ខែកុម្ភៈឆ្នាំ2024មានករណីអគិភ័យ1បានឆាប់ឆេះហាងលក់ដូរស្ថិតនៅភូមិទេឥលុងសង្កាត់បឹងកន្សែងក្រុងបានលងខេត្តរតនគិរីបានបំផ្លាញអចហាងលក់ដូរចំនួន4ល្វែងនិងទ្រព្យសម្បត្តិសរុបចិត្ត20000ដុល្លារអាមេរិកនៅគណៈពេលនោះលោកស៊ូប៊ុនធនប្រធានការិយាល័យអគិភ័យនៃស្នងការដ្ឋាននគរបាលខេត្តរតនគិរីបានប្រាប់ថា កម្លាំងរបស់លោកបានរងគ្រោះជួយធ្វើអន្តរាគមន៍ដោយប្រារព្ធទឹកអស់ចំនួន36លានតើបគ្រប់គ្រងស្ថានភាពនោះបានលកសុខប៊ុនថនបានបញ្ជាក់ថានៅក្នុងហេតុការណ៍នោះពុំមានមនុស្សស្លាប់ទេតែមានមន្ត្រីរបស់លោកម្នាក់បានរងរបួសស្រាលលោកថានឹងបន្តស្រាវជ្រាវករណីភ្លើងឆេះហាងខាងលើនោះបន្តទៀតព្រោះមានសសរសៃភិកចរានបាននិយាយថាវាអាចឆេះចាញ់ពីរោងសកម្មកម្មឈើនៅខាងក្រោយនោះតែអ្នកខ្លះថាវាអាចជារឿងឆ្លងចរន្តអគ្គិសនីអរគុណសម្រាប់ការតាមដាន Cambodia Plus New